្នាសង្ឃឹមថាបងប្អូនជួយ share វីដេអូនេះសង្ឃឹមថាការ share វីដេអូនេះនឹងទៅដល់ឲ្យបងពាក់មីបានចូលរួមមើលផងបាទបងពាក់មីបានចូលរួមមើលផងបាទព្រោះតាមកប៉ាល់ត្រូវឆ្លៅឆ្លងអីនេះទីព្រោះអំសិលជាអ្នកចូលចិត្តឆ្លៅឆ្លងអីប្រហែលទេបាទប៉ុន្តែដល់ពេលដល់ like បើបានជ្រុលអញ្ចឹងហើយសូមមេត្តាជួយឆ្លៅខេសុនមុននឹងឆ្លៅឆ្លងតែម្ដងបាទនឹងឆ្លៅឆ្លងតែម្ដងដាក់អាខាងក្រោមនេះជួយផ្ញើបាទជួយដាក់ចេះមកទៅនេះនឹងមែននេះព័ត៌មាននឹងមែននេះចង់មកព័ត៌មាននេះនឹងឯណារបស់មាននឹងទីមកអូខេអូខេមកបាទដាក់ខោនទៅឈប់ខ្ញុំដាក់ជួយសៀឲ្យបានទៅដល់បាទទៅដល់បងប្រុសបងប្រុសអំប្រុសពាកមីជាពិសេសបាទជួយសៀឲ្យបានទៅដល់បងប្រុសពាកមីបាទពាកសេខុសទៀតហ្នឹងពាកមីជាពិសេសមកជួយរត់ទេមកបាទអឺប្រិមិត្តអបមាបងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានយល់បាទបានដឹងទាំងអស់គ្នាបាទជាពិសេសបាទអឺផេកផេកមួយចំនួនដែលប្រកែកខាងត្រូលបាទអត់តែការពិតហ្នឹងខ្ញុំមកចង់បកស្រាយតាមពីដើមទីមកម៉េះបាទចង់និយាយតាមពីដើមទីមកទាក់ទងនឹងបញ្ហារឿងដែលផេកមួយចំនួនមកប្រកែកត្រូលបាទដល់ពេលត្រូលយូរយូរទៅត្រូវត្រូលយូរយូរទៅទៅជាអឺមានការបតឹងបតើមានការធ្វើឲ្យភ័យខ្លួនឯងនឹងល្បីប៉ុន្តែអានេះដែរគេនេះបាយជាមានបញ្ហាទៅវិញបាទសម្រាប់ថ្ងៃនេះផ្ទាល់បាទខេសុមួយបានទទួលសាប់បាទបានទទួលទូរស័ព្ទបងពាក់មីផ្ទាល់បាទបងពាក់មីផ្ទាល់ហើយតិចតិចខេសុមួយតេទៅបងប្រុសពាក់មីបាទតេទៅបងប្រុសពាក់មីហើយបន្ទាប់ពីតេទៅបងប្រុសពាក់មីឲ្យបងប្រុសពាក់មីបាទសំដែងពីអារម្មណ៍របស់គាត់ផ្ទាល់តែម្ដងបាទហើយខ្ញុំចង់បញ្ជាក់ប្រាប់ទៅបងប្អូនទាំងអស់គ្នាឲ្យបានជ្រាបថាតាកតូននឹងការបាទរឿងត្រូលយករូបភាពអីជាមួយផ្សេងផ្សេងឧទាហរណ៍រឿងមួយបាទផេកមួយចំនួនបាទត្រូលរឿងប្អូនស្រីនៅសាលាបែលធីបាទត្រែលត្រូលរឿងប្អូនស្រីដែលខេសុំមួយខំខាត់ប្រច្រាស់បាទត្រូលរឿងហ្នឹងបាទខេសុំមួយគ្រាន់តែឡាយមិនបានយកមុខពេញពេញយកមកដាក់នោះទេបាទ K01 មិនបានយកមុខពេញពេញយកមកដាក់នោះទេគឺ K01 គ្រាន់តែបាទឡាយហើយគឺចប់រឿងគឺចប់ K01 ក៏មាន IT ខាងផ្នែក IT K01 ដែរបាទ K01 ចង់ត្រូលនោះបាទ K01 ត្រូលយកមកភ្លាមភ្លាមនោះមកពេចភ្លាមព្រោះ K01 ជាម្ចាស់ភេក K01 មានហាមឃាត់បងប្អូនមួយចំនួនឲ្យយកមកត្រូលទេប៉ុន្តែគួរណាដាក់ចំណងជើងឲ្យវាសមរម្យផងបាទដាក់ចំណងជើងឲ្យវាសមរម្យផងអត់ដូចរឿងបងប្រុសពាក់មីបាទជាទីស្រឡាញ់របស់ K01 K01 ស្រឡាញ់បងពាក់មីហើយចូលចិត្តមើលកំ pl ែងបងពាក់មីបាទ K01 បានក្នុងការទប់ស្កាត់អំពីចរាចរណ៍ហ្នឹងបានប្រហែលជាដូចជាមួយឆ្នាំហ្នឹងគេធ្វើបានមួយឆ្នាំជិះបាទធ្វើបានប្រហែលជាមួយឆ្នាំថាមួយឆ្នាំចុះបាទK01 ចង់បញ្ជាក់ប្រាប់ថាបងប្រុសពាក់មីកាលហ្នឹងគាត់យកកំ pl ែងរឿងដែលសកម្មភាពរបស់ K01 យកមកលេងបាទ K01 មានតែម្រាមដៃ10ទេបាទមានម្រាមដៃ10ជាពិសេសលោកតាវេតបាទតារាកំ pl ែងទាំងអស់បាទតារាកំ pl ែងដែលនៅជាពិសេសបងស្រីលីឡាបងនេះគ្រឿងនេះអីហ្នឹងបាទដៃសំដែងឲ្យគាត់យល់ឲ្យគាត់បានមើលបូករួមនឹងការឲ្យគាត់ផ្ទុះសំណាយបូករួមនឹងគាត់ថាអូការជាប្រចាំបាទអ្នកតឹងទឹះអីចឹងដោយបងនេះគ្រឿនបាទលីកង់លីអីឡើងទៅលើបាទលីកង់លីអីសុខចិត្តលីកង់បាទសុខចិត្តលីកង់ឡើងទៅលើបាទរឿងហ្នឹងគឺខេសុនមួយមើលមើលឲ្យប្រហែលដល់មើលអីយូរហើយរឿងហ្នឹងហ៎បាទទោះបីគាត់យករឿងយកមកថ្មីថ្មីនេះខ្ញុំគិតថាក៏អត់មានជាបញ្ហាអីដែរពីព្រោះជាការរឿងអប់រំ
chăng khi nhóm ở miền từ tận năng ở thân năng thân nặng chỉ mùi được bom pháo nổ tê tại bom pháo đã chấm nón chân tha xây bom việt mi bạc đột đột khe sơn môi anh ấy chọn vậy tha anh ấy chọn ai cái chulu khi để xa tại pay luôn ai được coi cho mình nhóm chọn ai bom pháo cảm ơn mà chủ nô này nhóm châu mơ cảm ơn và đại nhóm châu mơ cảm ơn cứ bom pháo mà chủ nô chơi bom việt mi ping ping mòn và kim yul thà rằng bóng phố này còn trọng trong tay môn nâng cảm ơn xong ai mơ sân và xong ai mơ sân nàng và mình tốt bán nâng mơ chứ bỏ ra miền nâng chắc bạc phong chắc bạc lọc phong và bóng phố chê bóng phía mi bạc đại hỏi và bóng phố chê bóng phía mi bạc đại hỏi nâng và mình bán mơ vì tao nâng ở thác ca sẵn đây bóng phía mi bóng phía mi tao ập rung nê cương này ai nê cương mình tới chìm chạc lợi hay bà sân và chia ở bom phaon bà mình toàn đăng rừng ấy cho ba lo phong bom phaon cảm ơn bà cảm ơn mà cho nuôn nó bằng sao bắt cho chị sẽ cô ảnh sắt miền bán ấy thưa ấy khác bà bom phaon khác gặp bạn mời clip bom phẹt mi hay bom phaon khác gặp toàn bạn mời clip bom phẹt mi thì chẳng nhưng trong ấy bom bom phaon nó khác nè bà cho room đằng clip bom phẹt mi đằng khác nè hay tiết tiết khay sơn môi sọc chặt tay từ bom phẹt mi tại mà mắt bị mắt ha ok xong mua trên clip video bắt hai bóng phép mì trên clip video con trọ bóng phép mì bà này na trong rì con trong cặp lãnh bóng phép mì nhưng mà đăng và tay bóng phép mì có thua trời bà trong cặp lãnh phép mì thua trời bà trong cặp lãnh bóng lục ta vì tơ si thật ân thua trời bà thua trời khăn này bà trong trong bàn chẳng là trong ai bán trong cặp lãnh bà ở cái link ao sao cái link up room một phần năng hai bài chìa về chẳng ai mình tên đem đoàn chẳng nhóm xa nông bò bà tới mà chặt phép mùi chủ nôn khi nhóm mình riêng ao lô dòm dòm cam phép khi nhóm tới chọc sai tê và tay môn dòm chọc sai bà xong lô tặng ọc nha nâng chui đã chậm nón chương ai vì xong rung phong bà chui đã chậm nón chương ai xong rung phong bà nhóm nâng thuộc nhóm cháu tốp cho mùi nông bóng phép mi phim phim chui nâng ca cháu tốp ni bà hơi video này nhóm chung lực tật chất bóng phép mi chìa bị xe thêm đòn chung bóng phép mi chìa bị xe bà trong bóng phố anh ấy snap cho mùi nâng bà comment bà bóng phép mì bán bà xôn chung mì xôn bà bóng phố anh đã gặp bóng tạm đàn tôi sẵn là bóng phép mì bà thân ích chung bà xôn thưa video clip mùi tẹt thơm tên nâng bóng bán khai ní miên phép mạch nôn dọc xây rừng trong bóng phái chỉ đơn tự trâu thà chung bán đi lên rừng tẹt thơm tên nâng ca mưu nghi rồi có bình chất bình chiêng bình chư đưa đoan đọc bóng khe sôn mùi hay cái mình bóng bóng khá chôn mà cảm ơn chê điên mơ nghe trong một lãnh dựng nhỏ à lần trong 3 xô mà chạm với cả ô clip này bóng ôn và mơ tu sân à sân thả tá chạy ý đương nóng chẳng đạch nạc lá được trong mơ nghe bóng khe sôn mùi mà xô mà cũng bong phẹt mi bà ăn phơi một năm và hai chứ mà mau gặp mà pi máu và hai pi máu một năm bà cứ up room maintain mà rừng mùi này up room maintain đang đong bà nhưng mà sao bong phẹt mi đã vô rừng này vô một phơi là tinh chất thấy số một thằng này bà khi bong phôi ban tu sơn na chốt cặp lại những chọc bong phôi mới mới tá
ចំណុចណាមួយខ្ញុំមើលងាយបងខេសុន1ដូចជាអត់ទេការដែលប្រើពាក្យសម្ដីក្នុងការសម្ដែងក៏អត់មានពាក្យអីឲ្យឆ្លើយឬក៏ធ្ងន់ធ្ងរអីដែរគេនិយាយបរោះភាសាទេហើយសាច់រឿងនេះគឺខ្ញុំចង់បង្ហាញអំពីការបាត់បង់ប្រាស់ផ្លូវហើយធម្មតារឿងកំ plaign យើងលេងទោះតែមានពាក្យសោកសៀតក្នុងកំ plaign បានហៅថារឿងកំ plaign ប៉ុន្តែយើងឆ្លៀតចូលសារមួយគឺជិះប្រាស់ហើយបងប្អូនមើលតើចំណុចណាមើលខ្ញុំមើលងាយបងខេសុន1ហើយមានបងប្អូនខ្លះគាត់ចូលមកខមមិនជាយកមកមានដូចជាបងឈ្មោះជារាវីនេះបាទឈ្មោះជារាវីបាទណាគាត់ដាក់ថាគាត់សរសេរថាតែពួកវាយករឿងបែបនេះមកសំដែងហាក់ដូចជាមើងងាយគេណាស់សួរថាវាបានធ្វើស្អីខ្លះសម្រាប់សង្គមវាធ្វើបែបនេះសួរបងប្អូនខ្ញុំទាំងពូជណាហើយវាកាសោះទៅលោកចោលអស់ជួនកាលបងបងមិនបានមើលរឿងកំ plaign នឹងចប់ផងបងគ្រាន់តែឃើញចំណងជើងក៏អាចបងជាយកតាមងហើយក៏ខ្ញុំសូមសំណពរដល់ភេកជាច្រើនមួយចំនួនតូចភេកច្រើនប៉ុន្តែចំនួនតូចទេដែលចូលចិត្តដាក់ចំណងជើងមកដាក់ឲ្យគេងាប់មកសាច់រឿងមិនប៉ុន្មានគឺចំណងជើងតាក់ទាញបាទតាក់ទាញធ្វើឲ្យគេងាប់ហើយតែចង់បានឡាយចង់បានសៀចង់ឲ្យគេចូលមើលរបស់ខ្លួនច្រើនដាក់ឲ្យគេងាប់មកចំណងជើងដូចកាលខ្ញុំដាក់រូបពូកុយជូនកដោពូកុយនិងក្រោតអីនោះបាទអ្នកគុណគាត់ឲ្យគាត់បានធ្វើគណៈកម្មការជ្រើសរើសពួកខ្ញុំឲ្យខ្លាចរាកំ plaign ខ្ញុំបានយកជូនសុគន្ធគាត់ហើយគាត់មកផ្ទះដើម្បីសំពះអរគុណគាត់ភេកខ្លាចតដាក់ថាមើលនាយពាក់មីមនុស្សស្មារតីពាក់មីធ្វើដល់ម្លឹងចំពោះពូកុយបងប្អូនណាបានចូលមើលហ្នឹងជេបាត់ហើយអញ្ចឹងសូមបងប្អូនម្ចាស់ភេកសូមដាក់ចំណងជើងគុំតាក់ទៀងពេកទុំឲ្យគេរស់ខ្លះផងបងប្អូនចង់បានគេស្លាគេសែគេចូលមើលប៉ុន្តែអាគ្នានេះងាប់នេះគេឈ្មោះខំសាងមកតម្រាំបានដល់ប៉ុណ្ណេះប្រសើរតែបងប្អូនចង់ឲ្យគេមើលភេកច្រើនដាក់ឲ្យគេអាលីអាលុតហើយបងជារាវីក៏ថាពួកឯងនឹងបានធ្វើឲ្យពួកអីគេនេះក៏ថាពួកវានឹងបានធ្វើស្អីខ្លះសម្រាប់សង្គមបានតាមពិតផាយបងមិនធ្លាប់បានទស្សនាសាច់រឿងដែលបងលេងតតងជួយសង្គមទេឥឡូវបងជួយជំរាបបងជួយបងលេងដូចជាច្រើនណាបងផាយបងមិនបានមើលមិនដឹងតតងអីខ្លះទីមួយឧទាហរណ៍ថាតតងនឹងការចោលសម្រាមបាទខែរដូវគ្រឿងសម្រាមអបរំឲ្យបងប្អូនច្រកថងឲ្យបានត្រឹមត្រូវអបរំអេតចាយការហែកថងដល់គេចងស្អាតហើយហែកយកកំប៉ុងហើយសម្រាមនឹងកោពេញនឹងវាស្ទះលូស្ទះអីបាទនេះចំណែករួមចំណែកមួយជួយសង្គមនេះហ៎តតងទៅនឹងការជួយដូរកុមារប្រើអំពើហិង្សាលើគ្រួសារប្រើអំពើហិង្សាលើស្ត្រីបាទតតងទៅនឹងការឲ្យប្រជាពលរដ្ឋបាទធ្វើគុណអនាម័យតាមស្រុកតាមភូមិកុំឲ្យបន្ទោបងតាមព្រៃតាមផ្សែងវាខូចបរិស្ថានវានាំឲ្យមានរោគបាទសាយរងឆានណាតតតងទៅនឹងការជួយសង្គមលើកទឹកចិត្តជនពិការនេះជាការងារសំដែងការងារផ្ទាល់ដូចស្អីខ្លះការងារជួយសង្គមដែលផាយទៅបងមិនបានដឹងទេខ្ញុំជំរាបបងទៅចោះដូចជាការងារគុណធម៌ភាពួកខ្ញុំធ្វើកម្មវិធីរមូលនិធិដល់សុំថាវិការតាមខេត្តយុវជនអមតិពេលគុណធម៌ភាកម្មវិធីកបោកនេះក្រីសង្គមរបស់ CTN ដល់សុំលុយតាមផ្សារតាមអីហាថៃហាភឿនយុទ្ធចាយជូនកម្មាក្រីក្រនេះសារការងារជួយសង្គមឲ្យច្រើនទៀតខ្ញុំរៀបរាប់ម្ដងទេបាទអញ្ចឹងសូមបងបាទមេតាបាទមុននឹងខមមិនមុនជេបងជួយពិចារណាមើលរឿងគេឲ្យចប់សិនទៅបងប្អូនហើយបាទហើយខ្ញុំបានតាក់ទងបងខេសិនមួយហើយគាត់ក៏ស្ដាយក្រោយដែរដែលឃើញភេកមួយចំនួនយកមកត្រូលអញ្ចឹងហើយខ្ញុំឯងគាត់អត់មានអីត្រូវខឹងគ្នាបាទគាត់មើលទៅគាត់អត់មានអីត្រូវថាឲ្យគាត់ផងបាទហើយធម្មតាបងអង្គខ្លះថាគេឲ្យយករឿងគេមកលេងអាឡោះខ្ញុំលេងរឿងអីលេងរឿងប៉ែតប៉ះប៉ែតលេងរឿងប្លិះប៉ះប្លិះលេងរឿងគ្រូប៉ះគ្រូលេងរឿងចោលហើយយើងនឹងប៉ះលេងទាំងឲ្យបង្កើតឲ្យមានចោលឧទាហរណ៍លេងកូនជក់គ្រឿងញៀនលេងចឹងប៉ះពាល់បណ្ដោះឲ្យក្មេងជក់គ្រឿងញៀនអោលេងការប្រើពើអង្សាលើប្រពន្ធវាយពុនវាយអីលេងចឹងដូចធ្វើឲ្យគេឃើញអារូបភាពវាយពុនអញ្ចឹងបើមិនឲ្យលេងឲ្យមិនបានអប់រំឧទាហរណ៍លើអប់រំពីពើអង្សាលើគ្រូសាបើមិនវាយមកសាច់រឿងដល់អប់រំបងប្អូនអញ្ចឹងសូមបងប្អូនមេត្តាអធិស្ឋានឲ្យការសម្ដែងពីពួកខ្ញុំសម្ដែងនេះគឺអត់បានរៀបពាក្យនិយាយទេអញ្ចឹងការសម្ដែងព
វាតែតែមានលឹះលួសខ្វះខាតខ្ញុំទទួលស្គាល់អរគុណបងប្អូនដែលរិះគន់ក្នុងនាមស្ថាបនាបាទខ្ញុំទទួលស្គាល់ថាលេងមិនមែនល្អទាំងអស់ទេបងប្អូនហើយបាទបងប្អូននិយាយធម្មតាជាមួយគ្រួសារក៏នៅតែមានច្រឡំមាត់ខុសចុះយើងខ្ញុំសំដែងសាធារណជនត្រូវចិត្តបងខាងនោះខុសចិត្តបងខាងនេះត្រូវចិត្តលោកពូខុសចិត្តអ្នកមីងបាទមនុស្សប្រកបលៀនអ្នកមិនចម្រើនចិត្តទាំងអស់បងប្អូនហើយអញ្ចឹងខ្ញុំយ៉ាងណាក៏ខ្ញុំនៅទទួលស្គាល់ថាខ្ញុំមិនមែនល្អអត់ខ្ចោះទេនៅតែខុសលោកលេងថាមិនលេងបានអត់ខុសតែក៏លេងខុសហើយបងប្អូនហើយគាត់ថាគាត់ឲ្យតែមួយគាត់មិនថាអ្នកចម្រៀងមិនថាអ្នកកំ្លែងគ្មានអ្នកកំ្លែងណាអ្នកចម្រៀងណាចង់លេងទៅចង់ច្រៀងទៅធ្វើបងប្អូនជេរឬក៏ថាបងប្អូនស្អប់ទេចង់ឲ្យតែបងប្អូនបានស្រឡាញ់គ្រប់ត្រឲ្យខ្ញុំមានថ្ងៃនេះក៏រសារបងប្អូនគ្រប់ត្រដែរហើយតាមទៅបងជារាវីផងបងប្អូនក៏ចាប់ជួយគ្នាសង្គមច្រើនដែរបាយបងបានមើលហើយអ្នកខមមិនច្រើនទេខ្ញុំបានរៀបរាប់ឈ្មោះអស់ចឹងសូមអខន្តេភ័យទោសផងដែរបើសិនជាវីដេអូឃ្លីបនេះខ្ញុំបាននិយាយទៅមានការលើកលោកខ្វះខាតឬក៏មិនពេញចិត្តបងបាទទីទៀតខេសុនមួយនឹងខលទៅបងពាក្យមីផ្ទាល់បាទយើងខ្ញុំនៅតែបន្តការសម្ដែងបងប្អូនបានដឹងហើយគេចង់សើចលោកលែងតែបងប្អូនកាលណាបងប្អូននៅគ្រប់ត្រខ្ញុំនៅសម្ដែងរហូតហើយខ្ញុំសូមទោសទុកជាមុនការសម្ដែងគឺតែតែមានខុសហើយបងប្អូនបាទអញ្ចឹងសូមមេត្តាធម៌ពីទោសសូមជួយបងប្អូនប្រជាប្រដ្ឋខ្មែរទាំងអស់ទាំងក្នុងប្រទេសសូមជួយតែពុទ្ធបរិស័ទឲ្យបានប្រការអាយុបណ្ណៈសក្កៈបលៈកំបីគ្លៀងគ្នាដែរបាទសូមអរគុណច្រើនបាទដូចប្អូនបាទខ្ញុំតែដើរអឺដូចប្អូនទីបាទបាទបានចាំពីលពូក្រុមវៀតណាមហូតបាទដូចប្អូនជីជីដែលជេបងពាក់មីអញ្ចឹងបងពាក់មីទៅធ្វើអីប្អូនបាទទី1គាត់សំដែងរឿងបាទតទៅនឹងរឿងអប់រំបាទអបងប្អូនបាទជ្រីង K01 បាទផ្លូវល្ងាចនេះកុំទៅផ្លូវ2004ទៀតបាទ K01 នឹងដាក់ក្រុមការងារទៅអប់រំអ្នកប្រឆាំងផ្លូវនៅផ្លូវ2004ទៀតហើយរយៈពេលម៉ោង5កន្លះខាងមុខនេះបាទអញ្ចឹងK01 នឹងធ្វើការតំណែងទៅបងពាក់មីហើយសំដែងការសោកស្ដាយរឿងមួយចំនួនដែលផេកមួយចំនួនដែលយកទៅហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នានៅតែគ្រប់ត្រួតបងពាក់មីបាទបើសិនជាបងប្អូនមិនគ្រប់ត្រួត K01 មិនគ្រប់ត្រួតទៅចុះបាទក៏ប៉ុន្តែបាទបងប្អូនបាទនៅតែបន្តគ្រប់ត្រួតបងពាក់មីពីព្រោះបងពាក់មីអត់មានខុសទេ 100% គឺបងពាក់មីបាលេងដោយត្រូវហើយបើគិតថាK01 គួរឲ្យស្អប់គួរឲ្យខ្ពើមសម្រាប់បងប្អូនប៉ុន្តែ K01 បាទទទួលការរិះគន់របស់បងប្អូនទាំងអស់បាទទទួលការរិះគន់របស់បងប្អូនទាំងអស់មិនថា J K01 ក្តីមិនថាអីក្តីបាទតេតតងនឹងការរិះគន់របស់បងប្អូនឥឡូវនេះ K01 អាចរៀនសូត្រចេះដឹងអំពីបងប្អូនទាំងអស់គ្នាពីព្រោះ K01 មិនមែនជាអ្នកចេះដឹងអីទេបាទសំណូមពរឲ្យបងប្អូនបាទ J K01 បន្តទៀតរិះគន់ K01 បន្តទៀតបាទដើម្បីជាចំណេះដឹងរបស់ K01 ប៉ុន្តែការរិះគន់របស់បងប្អូននឹងបាទឲ្យ K01 ប្រឈប់សកម្មភាពនឹងប្រហែលជាមិនអាចទេបាទលុះត្រាតែ K បុកស្លាប់ K01 K01 ត្រូវស្លាប់បាត់ប្រហែលជាអាចនឹងប្រឈប់សកម្មភាពឬក៏គេត្រូវយក K01 ទៅដាក់គុកអីរឿងអីមួយអញ្ចឹងបាទអាចពាក់មីបាទសំវរទៅចុះណាបាទសំវរទៅចុះបាទតាតងនេះខ្ញុំគិតថាបងពាក់មីក៏រវល់ចង់ឲ្យបងពាក់មីបាទចូលនិនតិចបាទពីព្រោះខ្ញុំសុកចិត្តឲ្យគេជេរខ្ញុំបន្តែងមកចង់អីបាទបងពាក់មីចករវល់បាទបងពាក់មីចករវល់អូខេដោយសារបងពាក់មីបាទចករវល់ទៅចកក៏មិនតែឲ្យឃ្លីបមួយនេះបាទខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នាបាទនឹងកុំយកច្រឡំបាទជាពិសេសបាទផេកខាងត្រូលមួយចំនួនបាទបាទលោកចង់ល្បីបាទផេកលោកផ្សេងផ្សេងនេះចង់ល្បីបាទសូមមេត្តាបាទយកទៅឲ្យដាក់ចំណងជើងនឹងឲ្យសំរុំឲ្យសំហេតុផលផងបាទដាក់ថាណែបងពាក់មីនេះបាទលេងកំ្លែងមួយរឿងនេះបាទគ្រប់ត្រូលនៅសកម្មភាពបាទក្រមយុវជនស្ម័គ្រចិត្តកម្លាំងមនុស្សធម៌ K01 បាទអានឹងវេទកាត្រឹមត្រូវប៉ុន្តែទៅជាដាក់ចំណងជើងមួយចំនួនទៅជាបងពាក់មីណាមកដុត K01 មកស្អីគេក៏ហៅថាម៉ូនេះ K01 អានឹងវាអត់កើតទេបាទវាអត់កើតទេពីព្រោះ K01 បាទទោះបីបាទ
បងប្អូនមួយចំនួនថាគេសូន1យកមកថាគេសូន1ចង់ល្បីបាទតេតតងនឹងការលេង Facebook នេះបាទម្នាក់បាទបងប្អូនឃើញអ្នកខ្លះលេង Facebook បាទដោយបងប្អូនមួយចំនួនហ្នឹងបាទដោះអាវដោះខោបាទស្រាតរនីរណុលបាទពេញខ្លួនទាំងអស់ដល់ឋានៈបាទថើបគ្នាអោបគ្នាអីហ្នឹងបាទចង់ឲ្យ account របស់គ្នាល្បីបាទគេសូន1លេង Facebook ក៏អញ្ចឹងដែរតែល្បីតាមរយៈការងារកិច្ចការងារសង្គមបាទចង់តេតតងនឹងបញ្ហាបច្ច្រាសផ្លូវអញ្ចឹងចង់ឲ្យមហាជនទាំងអស់គ្នាសូមមេត្តាកុំយុកុំយកនៅគំរូមិនល្អតេតតងនឹងការបើកបរបច្ច្រាសផ្លូវនេះបាទដូចប្អូនដូចបងដូចអ៊ំដូចពូមីងដែលតេតតងនឹងការបើកបរបច្ច្រាសផ្លូវអញ្ចឹងបាទអានេះគឺជាហេតុផលដែលខេសុន1ចង់ប្រាប់ចង់ឲ្យខេសុន1បាទប្រឈប់នៅការទៅឡាយបន្តផ្ទាល់តេតតងនឹងការបច្ច្រាសផ្លូវខ្ញុំគិតថាខ្ញុំកលាយតអ្នកខុសដែរហើយលក្ខអ្នកមិនខុសហ្នឹងក៏ខ្ញុំមិនឡាយដែរចង់បញ្ជាក់ប្រាប់បងប្អូនអញ្ចឹងខ្ញុំឡាយតែអ្នកខុសបច្ច្រាសផ្លូវខុសទេបាទបើកបច្ច្រាសផ្លូវទេប៉ុន្តែអ្នកដែរត្រូវស្របច្បាប់បាទសូមលើកដៃសំពះហើយថ្លែងអំណរគុណបាទថ្លែងអំណរគុណអញ្ចឹងបងប្អូនបាទស្អប់ K01 បាទជ្រិញ K01 បាទមិនចង់ឃើញជួបមុខ K01 នេះសូមមេត្តាកុំមកបច្ច្រាសផ្លូវបាទផ្លូវ2004គណៈពេលនេះគឺមានការទប់ស្កាត់ការបើកបរបច្ច្រាសផ្លូវទៀតហើយបាទបងប្អូនចង់ឲ្យចូលកាមេរ៉ាឡាយបងប្អូនមកចោះប៉ុន្តែมันអាចទៅបានទេបាទมันអាចទៅបានទេបាទបាទគឺបងប្អូនมันអាចទៅបានទេហើយទទួលបានបាទមានបានអប់រំមួយស្លឹកទៀតបាទបានអប់រំនឹងគឺអប់រំទៀតទៅនឹងការបើកបរបច្ច្រាសផ្លូវនឹងវាគ្រោះថ្នាក់ដល់គេទី1បាទទី2បាទវាបង្កការកកស្ទះចរាចរណ៍បាទហើយបង្កនៅភាពអញ្ញេញញ៉ៃទៀតទី3បាទអក្រន់តែគ្រប់អាយុជីវិតខ្លួនឯងបាទមិនចាំបាច់ឲ្យគេស្ដីបន្ទោសបាទមិនចាំបាច់ឲ្យគេថតឡាយថតអីដឹងដល់លើបងប្អូនសាច់ញាតិទេបាទសូមជ្រាបទាំងអស់គ្នាបាទសូមជ្រាបទាំងអស់គ្នាហើយ K01 ចាប់ពីថ្ងៃនេះទៅតេតតងនឹងប្រើពាក្យពេចន៍សម្ដីអរគុណច្រើនដែលបងរីគុណទាំងអស់គ្នាបាទបើគ្មានបងប្អូនរីគុណទាំងអស់គ្នាទេបាទប៉ុន្តែស្អប់ K01 ស្អប់ចុះប៉ុន្តែសូមឲ្យបន្តការចូលមើលបាទនៅក្នុងនឹងទៀតហើយស្រឡាញ់អាយុជីវិតខ្លួនឯងដែរបាទ K01 អាយុ33ឆ្នាំនេះទេប្រិមិត្តបាទ33ឆ្នាំបាទនឹងឯង K01 អតិតនឹងការជ្រុលនឹងគឺជ្រុលតិតនឹងការប្រើពាក្យសម្ដីអញ្ចឹង K01 បាទតិតនឹងពាក្យសម្ដីរបស់ K01 បាទបថយនេះទៅហើយឲ្យក្រុមការងារទៅអប់រំគាត់ទៅក្រៅវិញទៅគឺចប់បាទ K01 មិនសូវជានិយាយអីអ្វីច្រើនទេចាប់ពីថ្ងៃនេះទៅឲ្យក្រុមការងារផ្សេងៗទៀតជំនិតនិយាយវិញបាទជំនិតនិយាយវិញបាទហើយបងប្អូនបាទទាំងអស់គ្នាបាទជាពិសេសបាទខាងបាទមុខចាស់ជាងហើយបងគឺជាក្មេងកំព្រាជីវិតក្មេងកំព្រាបាទឯ K01 នឹងចុងខែនេះនឹងត្រៀមបើកបាទ TV online មួយទៀតគឺ TV K01 បាទនឹងចាប់ដើមសម្ពោធនៅចុងខែនេះបាទដាច់ខែនេះផ្ទាល់តែម្ដងបាទអញ្ជើញបងប្អូនទាំងអស់គ្នាបាទចូលរួមបាទហើយសង្ឃឹមថាបងពាក់មីបាទឯងដូចជាលោកតាវេទ័របាទរៀមដៃ12 K01 តែម្ដងបាទតាកតនឹងការរឿងកំ plain ផ្សេងផ្សេងកន្លងមកទៀតបាទខ្ញុំឃើញថាបងធ្វើបានល្អណាស់បងបាទខ្ញុំធ្វើបានល្អយើងមិនអាចតម្រូវចិត្តបាទមនុស្សរាប់លាននេះបានទេបាទដូចជា K01 បាទទៅជួយជីវិតគេសោះបាទទៅអប់រំកំឲ្យមានបាទការបើកបោច្រាស់ផ្លូវចង់សោះបាទជាគេគិតថា K01 បាទទៅធ្វើការឲ្យយកមុខយកមាត់បាទចោះតម្រំគេឡាយបាទពីរឿងអីផ្សេងផ្សេងអីទៀតបាទបងប្អូនមិនថាគេផងបាទ